Okay, សួស្តីបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel KX Money Online ទេដែរ Okay ថ្ងៃនេះដែរខ្ញុំមាន website ថ្មីដែលចង់ចែករំលែកបងប្អូនទាំងគ្នាគឺថ្ងៃនេះខ្ញុំអត់បានធ្វើពីកម្មវិធីទេគឺខ្ញុំធ្វើពី website ហ្នឹងគឺ website គឺខ្ញុំចង់ណែនាំបងប្អូនទាំងគ្នាឲ្យរកលុយយើងអាចធ្វើការដកលុយបានអញ្ចឹងណា Okay ហ្នឹងហើយដោយសារតែខ្ញុំឃើញប្រូប្រូគាត់បានធ្វើការ review ជាច្រើនជាមួយនឹង website មួយហ្នឹងអញ្ចឹងក៏ខ្ញុំក៏លើក website មួយហ្នឹងចង់បង្ហាញបងប្អូនទាំងគ្នាដែលនិយមគាំទ្រនៅក្នុង channel របស់ខ្ញុំហ្នឹងចង់ឲ្យរកលុយ free ជាមួយនឹង website មួយហ្នឹងដែរអូខេក្រោយយើងធ្វើការចុចដូចជាការចុចមើលពាណិជ្ជកម្មជាមួយនឹង website មួយហ្នឹងយើងនឹងទទួលបានដូចជា point ចង់និយាយថាយើងរកលុយរੂបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់បងប្អូនអ្នកគ្នាដែលគាត់ធ្លាប់បង្កើតកបោកលុយផេយាគាត់ច្បាស់ជាស្គាល់លុយរੂហ្នឹងហើយអញ្ចឹងយើងលះថាយើងរើបែបហ្នឹងបងប្អូនអ្នកគ្នាអូខេគឺនៃការចុះឈ្មោះគឺងាយស្រួលទេបងប្អូនអ្នកគ្នាគាត់ចូលទៅនៅក្នុងវីដេអូរបស់ខ្ញុំហ្នឹងទៅគឺនៅក្នុងវីដេអូរបស់ខ្ញុំនឹងមានលីងមួយសម្រាប់ឲ្យបងប្អូនអ្នកគ្នាធ្វើការចោះឈ្មោះជាមួយនឹង website មួយហ្នឹងអូខេគឺខ្ញុំបានដាក់នៅខាងក្រោមវីដេអូរបស់ខ្ញុំហ្នឹងបងប្អូនគាត់ចូលទៅចុចទៅជាការស្រាច់ហើយអញ្ចឹងនៅពេលបងប្អូនទាំងគ្នាចុចតាម link ហ្នឹងហើយគឺវានឹងនាំបងប្អូនទាំងគ្នាមកតម្រង់បែបនេះនៃការចោះឈ្មោះអូខេគឺនៃការចោះឈ្មោះគឺងាយស្រួលទេត្បូងគឺបងប្អូនទាំងគ្នាគាត់ទៅដាក់ឈ្មោះបងប្អូនទាំងគ្នាមកមិនបាច់ដាក់តកោក៏បានដែរអូខេគឺដាក់ជាអក្សរធំទាំងអស់ហើយទី2គឺ Gmail បងប្អូនទាំងគ្នាដែលនៅមាននៅក្នុងទូរស័ព្ទដៃបងប្អូនទាំងគ្នាតែម្ដងទី3គឺ password ហ្នឹងហើយទី4ក៏ password ដែរបានន័យថា password បញ្ជាក់លើក្រុមហ្នឹង password 2ហ្នឹងគឺដូចគ្នាបងប្អូនទាំងគ្នាហ្នឹងហើយគឺកន្លែងនេះគឺកន្លែង code ចង់និយាយថា code អ្នកណែនាំគឺបងប្អូនទាំងគ្នាចុចទៅតាម link ខ្ញុំនឹងមកគឺនឹងមាន code នឹងចូលកន្លែងហ្នឹងស្រាប់ហើយអញ្ចឹងបងប្អូនទាំងគ្នាបើចាំវាយទេហើយបងប្អូនទាំងគ្នាបំពេញកន្លែងកាប់ឆារបស់គេនឹងមកចុចគ្រីសកន្លែងហ្នឹងមួយមកគឺគេឲ្យបំពេញកាប់ឆារបស់គេមួយហើយអញ្ចឹងបើសិនជាកន្លែងនេះខ្ញុំសូមបញ្ជាក់តិចបើសិនជាបងប្អូនទាំងគ្នាអត់ចុចតាម link ខ្ញុំទេអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការរក code កន្លែងហ្នឹងខ្លួនឯងដោយសារតែកន្លែងហ្នឹងបើសិនជាបងប្អូនទាំងគ្នាអូខេគឺកន្លែងហ្នឹងបើសិនជាបងប្អូនទាំងគ្នាអត់ចុចតាម link ទេគឺកន្លែងហ្នឹងបងប្អូនទាំងគ្នាត្រូវរកខ្លួនឯងហើយបើចុចតាម link គឺយើងអត់មានអីបាក់ទេអញ្ចឹងបងប្អូនទាំងគ្នាក៏ចុចគ្រីសនៅកន្លោនេះមួយហើយចុចពាក្យនៅកន្លែងនេះហ្នឹងជាការស្រាច់ហើយពាក្យចោះឈ្មោះដាក់ជាមួយ password បន្តិចដោយសារតែខ្ញុំបានចោះឈ្មោះជាមួយនឹងកម្មវិធីហ្នឹងរួចហើយអូខេឥឡូវខ្ញុំសូមធ្វើការចុះឈ្មោះចូលបន្តិចហ្នឹងហើយអូខេនៅពេលបងប្អូនទាំងគ្នាដាក់ត្រូវជាមួយនឹងឈ្មោះឬក៏ Gmail បងប្អូនទាំងគ្នាហើយគឺបងប្អូនទាំងគ្នាច្បាស់ជាមកដល់ទម្រង់មួយនេះហើយហើយបងប្អូនទាំងគ្នាច្បាស់ជាទទួលបាន500 អនេះហើយហ្នឹងហើយគឺបងប្អូនទាំងគ្នាច្បាស់ជាមកដល់តម្រងមួយហ្នឹងគឺបងប្អូនទាំងគ្នានឹងទទួលបាន500អនេះបានន័យថាបងប្អូនទាំងគ្នាចុចតាម link របស់ខ្ញុំគឺនឹងទទួលបាន free ជាមួយនឹង website មួយហ្នឹងសម្រាប់យើងធ្វើការសន្សំដើម្បីធ្វើការដកលុយចេញពីកម្មវិធីមួយហ្នឹងអូខេគឺងាយស្រួលទេនៃការចុះឈ្មោះជាមួយនឹងកម្មវិធីមួយហ្នឹង
ហើយខ្ញុំក៏បានធ្វើការរកជាមួយនឹង website មាននឹងដែរគឺងាយស្រួលមែនតើគ្រាន់យើងចុចមើលដូចជាពាណិជ្ជកម្មគឺ10វិនាទីគឺយើងអាចធ្វើការបានជាមួយនឹង point ទៅតាមហ្នឹងហើយគឺខ្ញុំធ្វើការរកនេះបានប្រហែលនេះបងប្អូនអ្នកនាងខ្ញុំធ្វើការសាកមើលហើយជាមួយនៃការរក point ហ្នឹងគឺបងប្អូនទាំងគ្នាសូមចុចកន្លែងនេះគឺនេះកន្លែងដាក់ make money ហ្នឹងគឺបងប្អូនទាំងគ្នាអាចធ្វើការចុចកន្លែងហ្នឹងដើម្បីធ្វើការចូលតែម្ដងទៅហ្នឹងហើយឥឡូវចាំតិចបងប្អូនទាំងគ្នាខ្ញុំខ្លាចបងប្អូនទាំងគ្នាអត់យល់ខ្ញុំថោសូមថយក្រោយតិចនេះសូមថយក្រោយអញ្ចឹងបងប្អូនទាំងគ្នាច្បាស់ជាមកដល់តម្រងនោះនៅពេលបងប្អូនទាំងគ្នាចុះឈ្មោះខ្ញុំនិយាយត្រឡប់ក្រោយបន្តិចហ្នឹងហើយបងប្អូនទាំងគ្នាសូមចុចបើកនៅកន្លែងនេះខ្ញុំមិញភ្លេចប្រាប់បងប្អូនហ្នឹងហើយចុចបើកកន្លែងហ្នឹងមកគឺវាលោតជាតម្រងបែបហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាចុចកន្លែងពាក្យ Make Money ហ្នឹងគឺបងប្អូនទាំងគ្នាច្បាស់ជាទៅដល់កន្លែងតម្រងមើលពាណិជ្ជកម្មមកគេហើយអញ្ចឹងមកដល់កន្លែងនេះគឺបងប្អូនទាំងគ្នាអាចធ្វើការមើលបាននេះអូខេគឺយើងចុចប៉ះទៅលើនេះចង់និយាយថាអសអសនៅកន្លែងហ្នឹងហ្នឹងហើយគឺមានច្រើនបងប្អូនអ្នកនាងអាចធ្វើការចុចមើលបានគឺវានឹងលោតរហូតអញ្ចឹងណាឥឡូវខ្ញុំធ្វើការចុចមួយដើម្បីឲ្យបងប្អូនអ្នកនាងបានទស្សនានេះគឺអសហ្នឹងគឺវារត់នៅខាងក្រោមនេះបងប្អូនអ្នកនាងគឺវារត់ចប់គឺបងប្អូនអ្នកនាងនឹងទទួលបានហើយហើយវានឹងឲ្យបងប្អូនទាំងអស់គ្នាបំពេញជាមួយនឹងលេខនៅខាងក្រោមនេះដែរโอเคខ្ញុំពងស្រូមឲ្យបងប្អូនទាំងអស់គ្នាបានទស្សនានេះឥឡូវបានមើលទាំងអស់គ្នាគឺនេះយើងត្រូវមើលលេខកន្លែងនេះគេដាក់លេខប្រមាណយើងត្រូវរកលេខកន្លែងនេះចុចដូចគេនេះអូខេហើយគេដាក់លេខ2យើងត្រូវចុចលេខ2ឲ្យដូចគេយ៉ាងមកគឺយើងនឹងទទួលបានហើយអញ្ចឹងគឺវានឹងរត់ទៅដើមវិញគឺបងប្អូនទាំងអស់គ្នាសូមធ្វើការចុចលុបចោលកន្លែងនឹងមួយទៅអូខេឥឡូវខ្ញុំធ្វើការលុបចោលមួយអូខេគឺបងប្អូនទាំងគ្នាលុបហើយគឺវាមកដល់តម្រងនឹងវិញហើយអញ្ចឹងបងប្អូនទាំងគ្នាគ្រាន់តែចុចលើនឹងទៀតដើម្បីធ្វើការមើលទៀតអញ្ចឹងណាតែប្រយ័ត្នចុចជន់ណាដែរដែរបងប្អូនទាំងគ្នាទី1គឺចង់បញ្ជាក់ថាប្រយ័ត្នជន់ណាដែរអូខេដោយសារឡៃនេះគឺវា slow គឺខ្ញុំធ្វើការរងចាំតិចនេះអូខេគឺខ្ញុំអត់ជន់ណាដែរទេគឺនៅកន្លែងនេះបងប្អូនទាំងគ្នាហើយខ្ញុំបាន4 3 2 1អូខេគ្រាន់តែយើងមើលតែប៉ុណ្្នឹងទេងាយស្រួលមែនទែនជាមួយនឹង website ហ្នឹងគឺយើងនឹងទទួលបានដូចជាលុយរੂ 0.80 CR សម្រាប់ធ្វើការសន្សំបងប្អូនអ្នកនាងងាយស្រួលមែនទែនជាមួយនឹង website មួយហ្នឹងហ្នឹងហើយគាត់ខ្ញុំមាន website ល្អៗខ្ញុំចង់ឲ្យបងប្អូនអ្នកនាងធ្វើការរកលុយជាមួយនឹង website ទាំងអស់ហ្នឹងអូខេគឺបងប្អូនអ្នកនាងអាចធ្វើការថយលុបវាទៀតទៅលុបនៅពេលបងប្អូនទាំងអស់គ្នាមើលហើយលុបវាចេញទៅយើងនឹងចូលទៅអាឡៃមើលមិញម្ដងទៀតអូខេគឺបងប្អូនទាំងអស់គ្នាអាចធ្វើការចុចម្ដងទៀតបានគឺយើងធ្វើការរងចាំវាបន្តិចដោយសារតែសេវា slow គឺវាដើរអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវការចាំវាបន្តិចអូខេឥឡូវវាដើរដើរពី10វិនាទីរហូតដល់0វិនាទីបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែចាំប៉ុណ្្នឹងទៅគឺបងប្អូនទាំងអស់គ្នាអាចធ្វើការរកលុយwebsite មួយនឹងបានហើយអញ្ចឹងនិយាយត្រូវមើលលេខកន្លែងនេះដែរយើងស្រួលមួយធំហ្នឹងយើងស្រួលចុចចំលេខ1ហ្នឹងមកជាការស្រាច់ហើយអញ្ចឹងយើងនឹងទទួលបានចង់និយាយលុយរੂ free អញ្ចឹងណាអូខេឥឡូវយើងសុំធ្វើការថយ
អូខេអញ្ចឹងបងប្អូនអ្នកនាងអាចធ្វើការមើលអស់ទៅគឺបងប្អូនអ្នកនាងនឹងទទួលបានលុយរੂនឹងកាន់តែច្រើនជាមួយនឹង website មួយហ្នឹងគ្រាន់តែបងប្អូនអ្នកនាងចុចទៅលើហ្នឹងទៅគឺចង់និយាយថាបងប្អូនអ្នកនាងចុចប៉ះលើហ្នឹងអស់គឺវានឹងលោតមកទៀតហើយតែក៏វាមិនលោតច្រើនដែរបងប្អូនអ្នកនាងក៏វាកំណត់ចំនួនមើលជាមួយនឹង website មួយហ្នឹងដែរគឺយើងមិនចេះតែមើលបានច្រើនទៅតាមហ្នឹងទេតែយ៉ាងណាក៏វាបានរៀងគួសមដែរជាមួយនឹងការមើលមួយថ្ងៃរបស់យើងអញ្ចឹងណាហើយបើសិនកន្លែងនេះវាអត់តាន់ដែរដោយសារសេវាវា slow ដែរបងប្អូនអ្នកនាងយើងត្រូវការរងចាំជាមួយនឹងសេវាហ្នឹងដែរហើយបើសិនជាបងប្អូនអ្នកនាងអត់ចង់ចាំទេបងប្អូនអ្នកនាងអាចថយបានថយទៅចុចមួយទៀតបានអូខេបើសិនជាវា slow អញ្ចឹងគឺបងប្អូនអ្នកនាងជិលចាំវាហ្នឹងហើយអាចធ្វើការចុចអាផ្សេងបានហ្នឹងហើយបើសិនវាលោតអញ្ចឹងអូខេណាយបើសិនវា slow អញ្ចឹងអូខេជួនកាលវាអាចមានអញ្ចឹងបងប្អូនអ្នកនានេះនៅពេលបងប្អូនអ្នកនាចាំវារួចគឺវានឹងដើរហ្នឹងហើយអញ្ចឹងខ្ញុំក៏បញ្ជាក់បងប្អូនអ្នកនាឡើយហ្នឹងបើសិនជាបងប្អូនអ្នកនាអត់តន់យល់ឡើយហ្នឹងបើសិនចុចអត់ចេញថយចេញទាំងអស់គឺបងប្អូនអ្នកនាអត់ទទួលបានលុយទេហើយអត់ទទួលបានលុយទេបងប្អូនអ្នកនាច្បាស់ជាបន្ទោសខ្ញុំហើយចេះតាកុហកចេះតាបោកចេះតាអីអញ្ចឹងវាតែតែមានឯងបងប្អូនមួយចំនួនទូចហ្នឹងហើយគឺខ្ញុំមិននិយាយទាំងអស់ទេគឺមួយចំនួនទូចហ្នឹងហើយគឺតែខ្ញុំមិននេះទេដោយសារតែគាត់អត់យល់ដែរអញ្ចឹងគាត់មកនិយាយមកគឺពេលខ្លះទទួលយកបានពេលខ្លះក៏មិនទទួលយកបានក៏ខ្ញុំមិនទៅខ្វល់មួយគាត់ដែរអូខេដោយសារតែខុសគ្នាអញ្ចឹងធម្មតាយើងមិនមែនថាយើងទៅបោកគាត់យើងទៅនេះគាត់នោះតាពាក្យតបោកគឺយើងនឹងទៅបោកឆគាត់យកលុយគាត់អាហ្នឹងបានហៅពាក្យថាបោកគឺនេះគ្រាន់ជាការបង្ហាញទេឲ្យបងប្អូនទាំងអស់គ្នាចេះធ្វើការរកលុយជាមួយនឹង website ឬជាកម្មវិធីផ្សេងៗអញ្ចឹងទៅហើយខ្ញុំក៏មិនមែនជាអ្នកបង្កើតកម្មវិធីដែរបើសិនពេលខ្លះកម្មវិធីខ្លះវាអាច spam ហ្នឹងហើយវាអាចមិនដកលុយបានក៏មាននិយាយទៅមានច្រើនអញ្ចឹងខ្ញុំតែជួបច្រើនហើយក៏អរគុណច្រើនដែរសម្រាប់បងប្អូនពេលខ្លះគាត់ក៏បាន comment ប្រាប់ខ្ញុំវិញដែរដោយសារពេលខ្លះក៏ខ្ញុំអត់បានដឹងគ្រប់ច្រឡោះប្រហោងទាំងអស់ដែរហ្នឹងហើយអញ្ចឹងគឺមានបងប្អូនដែលគាត់ឆ្លាញ់គ្រប់ត្រក្នុងឆានែលខ្ញុំគាត់ជួយប្រាប់ខ្ញុំអញ្ចឹងក៏ពេលខ្លះក៏ខ្ញុំបានពេលគាត់ comment អញ្ចឹងទៅបើសិនជាកម្មវិធីនឹងអល្អខ្ញុំនឹងសុំទោសគាត់វិញតែហ្នឹងហើយដើម្បីថាជាការសុំទោសគាត់តិចតួចអញ្ចឹងណាដែលជួនកាលយើងមិនចង់ឲ្យគាត់ខាតពេលជាមួយកម្មវិធីមួយនោះទេជួនកាលចង់ឲ្យចំណេញទាំងអស់គ្នាអញ្ចឹងតែវាបាយជាអញ្ចឹងទៅតែហ្នឹងជាធម្មតាការរកស៊ីវាតែងតែមានខាតមានចំណេញហើយកុំបាច់ទៅឆ្ងល់បងប្អូនអ្នកនាងតែឥឡូវយើងធ្វើការចូលទៅមួយទៀតឥឡូវដោយសារសេវា slow ពេកបងប្អូនអ្នកនាងអូខេគឺបងប្អូនអ្នកនាងក្លែកមកមើលនៅកន្លែងនេះមកគឺចំនួនទឹកលុយរបស់យើងដែលយើងបានមើលមិញហ្នឹងគឺបងប្អូនអ្នកនាងនេះគឺកើនហើយបងប្អូនអ្នកនាងគឺយើងកើនរហូតដល់8.នេះនោះគឺគ្រាន់បើដែរគឺយើងមើលសន្សំថ្ងៃតិចទៅគឺយើងដើម្បីអាចធ្វើការដកលុយបានជាមួយ website មួយនឹងអញ្ចឹងណាអូខេគឺមួយទៀតខ្ញុំនឹងនាំបងប្អូនទាំងគ្នាទៅការទៅមើលនៃកាបូបលុយដែលយើងអាចធ្វើការដកចេញពី website មួយនឹងបានគឺបងប្អូនទាំងគ្នាគាត់ចុចកន្លែងនេះខ្ញុំប្រាប់ដំបងមកចុច
ទាញនឹងបើកមកអូខេទាញបើកហើយគឺវាលោតបែបហ្នឹងបងប្អូនទាំងគ្នា scroll មកខាងក្រោមគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញនេះហ្នឹងហើយចុចនឹងកន្លែងនៃខ្ញុំគូសហ្នឹងមកអូខេអញ្ចឹងបងប្អូនទាំងគ្នាច្បាស់ជាឃើញជាមួយនឹងកាបូបលុយដែលយើងអាចធ្វើការ change ទៅកាបូបលុយរបស់យើងបានហើយគឺចំនួនទឹកលុយនៅកន្លែងនេះគឺខ្ញុំបញ្ជាក់គឺ50រូបានយើងបានអាច change ទៅ pay year កាបូបលុយ pay year បានបាទបងប្អូនតោះគ្នាយកលេខកូដ pay year របស់យើង copy លេខកូដ pay year របស់យើងមកផាសឡៃនេះចុចពាក្យខាងក្រោមនេះជាការស្រាច់ហើយអញ្ចឹងជាមួយនឹងការដកលុយរបស់វាគឺ50រូបបានយើងអាចធ្វើការ change បានហ្នឹងហើយអញ្ចឹងកុំឲ្យបងប្អូនតោះគ្នាពេលខ្លះគាត់បងលេខដកប្រមាណបានអាចដកលុយបានហ្នឹងហើយខ្ញុំធ្វើការបង្ហាញបងប្អូនតោះគ្នាហើយហ្នឹងហើយចឹងជាមួយនឹង website មួយហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការចែកចម្លែកបើសិនជាមានកំហុសខុសឆ្គងឡើយណាសូមអធិស្ស្រ័យពីបងប្អូនទាំងគ្នាផងហើយបើសិនជាបងប្អូនទាំងគ្នាអត់ទាន់យល់នៅចំណុចឡើយណាឬក៏ឆ្ងល់ឡើយណាអាច comment នៅខាងក្រោម video របស់ខ្ញុំបានហ្នឹងហើយចឹងសម្រាប់សមាជិកថ្មីដែលអត់ទាន់ជួយចុច subscribe នៅក្នុង channel ខ្ញុំកុំភ្លេចជួយចុចអ្នកមួយផងហើយកុំភ្លេចជួយចុចសញ្ញាកណ្ដឹងដើម្បីតាមដានរាល់ video ដែលថ្មីថ្មីពី channel របស់ខ្ញុំโอเคจังជួបគ្នានៅវីដេអូដែលថ្មីទៀត